ចា៎នេះខ្ញុំចន្ទសភាសូមជម្រាបសួរនិងសូមស្វាគមន៍ទស្សនិកជនដែលកំពុងតែទស្សនាទូរទស្សន៍ CNC សូមស្វាគមន៍មកកាន់កម្មវិធី Business Prime Time សេដ្ឋកិច្ចយប់នេះដែលទស្សនិកជនបានឃើញនៅចំណងជើងខ្លីៗអំបញ្ញមិញហើយសូមទស្សនានៅព័ត៌មានលម្អិតដូចតទៅក្រសួងទេសចរកម្ពុជានិងឥណ្ឌាបានរៀបចំកម្មវិធីសន្និសីទផ្សព្វផ្សាយទេសចរឥណ្ឌានៅកម្ពុជា Incredible India Road Show 2018នៅសណ្ឋាគារ Nagaworld ដែលមានការចូលរួមពីក្រុមហ៊ុនទេសចរមកពីឥណ្ឌាចំនួន15ក្រុមហ៊ុននិងក្រុមហ៊ុនទេសចរនិងអាកាសចរកម្ពុជាចំនួន79ក្រុមហ៊ុនដើម្បីពិភាក្សាគ្នាជំរុញទេសចរទៅទស្សនាឥណ្ឌានិងទេសចរឥណ្ឌាមកទស្សនានៅកម្ពុជាឲ្យកាន់តែច្រើនឡើងបន្ថែមទៀតកម្មវិធីផ្សព្វផ្សាយវិស័យទេសចរនៃប្រទេសកម្ពុជានិងឥណ្ឌានេះធ្វើឡើងក្រោមវត្តមានអាយអាដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរលោកស្រីរាស៊ីមីវើម៉ារដ្ឋលេខាធិការក្រសួងទេសចរឥណ្ឌានិងលោកស្រីម៉ានីកាចែនឯកអគ្គរដ្ឋទូតឥណ្ឌានៅកម្ពុជាក្នុងរយៈពេល3ខែដើមឆ្នាំ2018នេះកម្ពុជាទទួលបានទេសចរអន្តរជាតិចំនួនជាង 1.7 លាននាក់កើន 13.9%ក្នុងនោះទេសចរឥណ្ឌាមានចំនួនជាង 16,000 នាក់កើនឡើង 17% ក្នុងឆ្នាំ2018នេះកម្ពុជារំពឹងនឹងទទួលបានទេសចរឥណ្ឌាប្រមាណ 80,000 នាក់ទន្ទឹមនេះអាយដាមថងខុនក៏បានស្នើសុំឲ្យមានការហោះហើរត្រង់រវាងកូដៅប្រទេសទាំងពីរឲ្យបានកាន់តែឆាប់ព្រោះថាការតភ្ជាប់ជើងហោះហើរត្រង់នេះគឺជាកត្តាគន្លឹះជាយុទ្ធសាស្ត្រដើម្បីជំរុញកំណើនលំហូរទេសចររវាងកម្ពុជានិងឥណ្ឌាឲ្យកាន់តែមានចំនួនច្រើនឡើងយ៉ាងណាមិញលោកសីឆៃស៊ីលីនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាបានលើកឡើងថាបើទោះជាមានកំណើនអ្នកទេសចរច្រើនក៏ពិតមែនតែលំហូរភ្ញៀវទេសចរឥណ្ឌានៅមានចំនួនតិចតួចរីឯកម្ពុជាខ្លួនឯងក៏ទៅកំសាន្តនៅឥណ្ឌាតិចតួចដែរដូច្នេះលោកស្រីបានលើកទឹកចិត្តដល់ប្រណិប័តករទេសចរនិងអ្នកមានអាជីពផ្នែកទេសចរទាំងអស់ចេះចាប់ឱកាសនិងត្រៀមលក្ខណៈរួចជាស្រេចសម្រាប់ទីផ្សារប្រទេសទាំងពីរនេះយើងមើលឃើញថាទេសចរឥណ្ឌាចាគឺទីផ្សារធំមែនតែនចាអញ្ចឹងកុំមើលរំលងចាយុវជនក៏ដូចជាប្រតិបត្តិករទេសចរដតេទៀតចាដែលមានអាជីពដែលពាក់ព័ន្ធនឹងទេសចរអញ្ចឹងយើងធ្វើយ៉ាងណាផ្ដោតសំខាន់ទៅលើសេវាកម្មទាំងឡាយចាធ្វើមិនចាប់ឲ្យបាននៅទីផ្សារឥណ្ឌាចាយើងត្រៀមលក្ខណៈយើងកាលណាដែលមានសន្និសីទផ្សព្វផ្សាយទេសចរដែលពាក់ព័ន្ធនឹងទេសចរសូមចូលរួមចាសូមចូលរួមជាមួយនឹងសមាគមយើងខ្ញុំដើម្បីយើងឲ្យដឹងថាតើទីផ្សារឥណ្ឌានឹងធំកម្រិតណាហើយនឹងនិស័យរបស់ពលរដ្ឋឥណ្ឌានឹងតើគាត់ចូលចិត្តបែបម៉េចដើម្បីឲ្យយើងធ្វើម៉េចដើម្បីយើងកាត់អាវតម្រឹមតម្រូវនឹងមាត្ររបស់គាត់ចាព្រោះថាទីផ្សារនេះធំខ្លាំងណាស់ហើយកន្លងមកហ្នឹងគឺការហូរចូលអំពីទេសចរឥណ្ឌាហ្នឹងគឺនៅមានកម្រិតនៅឡើយទេចាដោយសារកន្លងមកយើងមើលឃើញហើយថាយើងមិនតាន់មានអ្វីដែលយើងទទួលគេឲ្យបានគ្រប់តម្រូវការដូចជាភោជនីយដ្ឋានអីនៅមានកម្រិតនៅឡើយក៏ប៉ុន្តែយើងមើលឃើញថ្មីថ្មីនេះមានការកើតឡើងចាតម្រូវនឹងទីផ្សារម្ដងតិចអញ្ចឹងយើងដែលជាអ្នកមានអាជីពជាអ្នកប្រកបអាជីពជាអ្នកទេសចរចាយើងធ្វើម៉េចប្រឹងប្រែងទាំងអស់គ្នាព្យាយាមស្គាល់នៅនិស័យរបស់ពលរដ្ឋឥណ្ឌាទេសចរឥណ្ឌាតើគាត់ចូលចិត្តអ្វីចាអញ្ចឹងមានតែ
ការផ្សព្វផ្សាយទាំងអស់នេះឲ្យដែលយើងអាចយល់កាន់តែស៊ីជម្រៅចា៎ចា៎អរគុណច្រើនលោកជំទាវ